មកស្ទួយត្រីឥឡូវឥឡូវដើរទៅរោមានគេអីណាទៀតហ្នឹងនេះអូចូលស្រះត្រីមកដល់នេះដល់ត្រីមាត់លើកើទឹកអេតចូលគ្នាគេថាមកស្ទួយត្រីហ្នឹងឡើយហីគេតាមមកភ្លុកមានហើយបងប្អូនអើយនេះមកទួយត្រៃឥឡូវបានភ្លុកមាននៅពកខ្ពបអាទៀវស្រុកលើកដៃបាទមាននៅឯក៏មានតាមមានទៅតាមមានក្រៅភ្លុកបាទគាត់ឲ្យគាត់ឲ្យព្រោះអីទេហូមឡងឡងអូយបងម៉េចបងក្លំឈ្ងុយហ៎ខ្ញុំមិនដឹងពូជអីបានជាក់បាទសួស្តីបាទនេះជាសកម្មភាពមកស្ទួយត្រីនៅស្រុកលើកដែកខាងកោមថ្នោមកលេខត្រីអំបិលនឹងបានឆ្វាំងឬក៏ពោឬក៏ប្រាទេមិនទាន់ដឹងចូលមួយហើយចូលមួយហើយចូលមួយអីហៀបាល់វ៉ាយចូលចូលមួយអាអឺពូអីអរេអីគេប្រាវាខ្ចៅវាខ្ចៅអូវាខ្ចៅវាខ្ចៅនេះនេះពីអីពីអីចាំបាញ់មិញបានតែកែមួយនេះក្រុមធ្នោក្រុមធ្នោបាទច្រិតដាក់មកធំដាក់មកធំក៏បានអូចូលរួចបាទអូអីហៀអើយអញមិនថយថលលើគុកគេថាយកចូលទឹកធ្វើអីទេអូចោលបរោយអូគាត់ចូលទៀតហើយជួមមកឈៀននេះធំធំហ៎មិញរួចអស់មួយប៉ាល់ណៃយកដាក់លើគុកហើយបលែងដាក់ទឹកវិញអូឈៀនធំធំហ៎បងប្អូនអើយណាតែប៉ុណ្្នឹងអីគេប្រាអត់ទេប្រាអើត្រៃកែកែ Yes អែបងប្អូនអើយឈៀនបងប្អូនអើយនេះចូលណានេះនេះកាន់នេះនេះកាន់ទេជ្រុចរួចបងប្អូនអូចូល2ឈៀតមួយអានេះគេហៅតែកែឈៀតមួយកែមួយ Yes អូឈៀតធំណាស់ហេងអើយចាំចូលមួយតែអីនោះខ្លាក់បុកខ្លាំងអត់តែអាតែងដាច់ទេតែ